កុំខ្លាចលោកកុំខ្លាចពីខ្ញុំលោកឆាប់ចេញទៅខ្ញុំមិនចង់ឲ្យលោកមកឃើញខ្ញុំក្នុងសភាពនេះទេលោកកុំខ្លាចពីខ្ញុំខ្ញុំសុំបងលោកហើយលោកយេយេកាត់ទៅឡើងយេលោកកំប៉ាខ្ញុំលោកកំប៉ាខ្ញុំបានហើយខ្ញុំនឹកឆ្ងាយពីខ្ញុំតិចទេយេមិនអីទេខ្ញុំគោះជួយនឹងយ៉ាងម៉េចទៅតាមពិតក្នុងចិត្តឯងនឹងច្បាស់ណាស់ថានាងត្រូវការអ្វីទីបំផុតអាចសម្រេចចិត្តហើយឲ្យទៅចាស់ចេញទៅនឹងអាចជួយនឹងបានមានតែឯងនឹងច្បាស់បំផុតថាតើពេលណាឯងបានត្រៀមខ្លួនរួចរាល់ពិតប្រាកដដើម្បីនាងខ្ញុំរីករាយទៀតទេលើកនេះខ្ញុំពិតជាត្រូវទៅហើយទៅចុះគ្រូជឿជាក់លើឯងខ្ញុំនឹងមកជួបលោកគ្រូទៀន
នាងយ៉ាងម៉េចដែរស្ថានភាពយ៉ាងយ៉ាងគ្រោះថ្នាក់ណាស់ខ្ញុំក៏មានតែផ្សងគ្រោះថ្នាក់នេះហើយសាកល្បងប្រមាណខែនេះរកឃើញវិធីក្នុងសិភៅសង្ឃឹមថាអាចជួយនាងបានចុះវិធីអីទៅខ្ញុំនឹងប្រើម្ជុលមាស3ដើមចាក់ចូលទៅក្នុងក្បាលនាងពន្យាពេលជាតិពឹសជ្រាបចូលក្នុងខួរក្បាលសង្ឃឹមថាបែបនេះអាចឲ្យនាងមានជីវិតបន្តទៅទៀតប៉ុន្តែមានបញ្ហាមួយក្រោយពេលចាក់ម្ជុលមាសចូលក្នុងក្បាលមនុស្សជាទីស្រឡាញ់របស់នាងនឹងត្រូវបំភ្លេចក៏មានន័យថានាងនឹងមិនចងចាំរយៈពេលដែលនាងនៅជាមួយអ្នកប្រុសទេមិនចាំអ្នកប្រុសជាអ្នកណាតែគ្មានវិធីអ្វីផ្សេងទេអត់ទៅជួយនាងបានទោះជានាងបំភ្លេចខ្ញុំក៏ខ្ញុំយល់ថាមិនអីដែរខ្ញុំស្ដាប់លឺហើយខ្ញុំមិនចង់បំភ្លេចលោកទេមិនដាច់ទេខ្ញុំនឹងទៅរត់នាងប៉ុន្តែបើខ្ញុំចាំលោកមិនបានតើធ្វើយ៉ាងម៉េចទេទុកចិត្តចុះខ្ញុំនឹងធ្វើនាងស្រឡាញ់ខ្ញុំម្ដងទៀតលោកត្រៃតែមករកខ្ញុំណាលោកនាងនៅទីណាខ្ញុំនឹងនៅទីនោះជីវិតយ៉ាងយ៉ាងចាត់ទុកថាជួយបានហើយបែបនឹងគ្រប់គ្រាន់ហើយទើបនឹងចាក់ម្ជុលមាសដើម្បីការពារមានរឿងចៃដន្យអ្នកប្រុសកុំតែជួបនាងអីនាងចង់ចាំរឿងអតីតកាលងាយធ្វើឲ្យម្ជុលមាសរើសឡើងវិញខ្ញុំធ្វើគ្រប់យ៉ាងនេះគឺខាត់ពេលហើយម្ជុលមាស3ដើមនេះអាចជួយជីវិតនាងបាន5ឆ្នាំ5ឆ្នាំក្រោយលុះត្រាតែយកបានក្របពួយផ្កាព្រះច័ន្ទនិងវត្ថុទៅវិមានយាកលីងលេងជឺជីវិត9បន្តជីវិតឲ្យយ៉ាងយ៉ាងមិនចឹងដល់ពេលនោះទោះម្ជុលមាសនៅឬក៏អត់នាងក៏ត្រូវតែស្លាប់ដែរ
តើមានវិធីអ្វីទៅខ្ញុំរកឃើញក្នុងសិភៅឆ្នាំបុរាណអាចកំបាំងមួយទៀតនៃពឹសពណ៌ក្រហមក្របពួយផ្កាប្រចាំនឹងលីងជឿជីវិត9គឺពេលបន្តវេនសឺសួយហុងជៀនត្រូវមានការឆ្នាំទាំងនេះឲ្យតែមនុស្សទាំងពីរបានលៀបឆ្នាំទាំងពីរនេះសឺសួយហុងជៀននឹងคล้ายជាមនុស្សចម្លែកបើកជាមនុស្សវាជាគុណខ្លាំងពូកែប៉ុន្តែរាងកាយសឺសួយហុងជៀនតែងតែមិនអាចទ្រាំនឹងធម្មពលនេះបាននឹងរលួយសាញ់ប៉ុន្តែមិនអាចស្លាប់បានការជឿចាប់ខ្លាំងបំផុតបង្ខំឲ្យនាងរកមនុស្សថ្មីម្នាក់ទៀតមកបន្តវិញដំណែងមួយនេះដូច្នេះពេលដែលសឺសួយហុងជៀនចាប់ខ្លួនព្រះនាងឈូយ៉ាងគោលបំណងពិតប្រាកដមិនមែនព្រះនាងឈូយ៉ាងទេគឺព្រោះកូនក្នុងផ្ទៃរបស់ព្រះនាងពឹសចូលក្នុងខ្លួនយូរធម្មពលក្នុងខ្លួនរឹតតែខ្លាំងពូកែហេតុអីបានជាយ៉ាងយ៉ាងទៅអ្នកបន្តវេនសើសួយហុងយានដើមឡើយគឺក្បត់នឹងព្រំលិខិនដូច្នេះពេលជ្រើសរើសអ្នកបន្តវេនត្រូវតែថ្ងៃកំណត់8អសរគឺឆ្នាំខែថ្ងៃមនុស្សស័កសមអញ្ចឹងបើសិនខ្លាំងជាអ្នកបន្តវេនសើសួយហុងយានក្រៅពីខ្លាំងជាមនុស្សបុតជាមនុស្សហើយនោះនៅមានអ្វីកលានចិត្តទៅអ្នកបន្តវេនសើសួយហុងយានបែងចែកជាពីរប្រភេទមួយប្រភេទគឺចងចាំអ្នកចំនួនមុនអញ្ចឹងសើសួយហុងយានចំនួនថ្មីក៏គ្រាន់តែជាសម្បករាងកាយតែប៉ុណ្ណោះរាងកាយត្រូវសើសួយហុងយានចំនួនមុនប្រើបែបហ្នឹងមានគោលបំណងមិនចង់ស្លាប់ហើយចុះប្រភេទទី2ប្រភេទទី2គឺបន្តវេនប្រាជ័យសើសួយហុងយានត្រូវធ្វើជាឧបករណ៍សម្រាប់និងបន្តជួយដល់សើសួយហុងយានចំនួនមុននិងคล้ายជាសើសួយហុងយានចំនួនថ្មីប៉ុន្តែត្រកូលសើសួយហុងយានរងពាក្យបណ្ដាសារហូតមកសើសួយហុងយានគ្រប់ចំនួនសុទ្ធតែប្រេងវាសនាស្លាប់គ្មានដីកប់ស័កសមអីជាវត្ថុទៅមានជាលីងរាប់រយឆ្នាំមកហើយគឺពិតជាកម្រមានណាបើតាមអ្នកមីស៊ូនេះនិយាយគឺមានតែគេទេដែលមាន
កជាអ្នកកាលពី10ឆ្នាំមុនអ្នកភូមិតកោសៅនាងបានសម្លាប់ពួកគេគ្រប់គ្នាសូមបីកូនក្មេងនឹងមន់ទៀតក៏មិនលើកលែងដែរនាងភ្លេចហើយមែនទេខ្ញុំសូមបីតែខ្លួនឯងរស់ដល់អាយុប្រមាណហើយក៏មិនចាំដែរមិននឹងខ្ញុំអាចចាំខ្លួនឯងសម្រាប់មនុស្សអស់ប្រមាណនេះទោះយ៉ាងណាមនុស្សសុទ្ធតែត្រូវស្លាប់ស្លាប់មុនស្លាប់ក្រោយក្រែងសុទ្ធតែស្លាប់មែនទេគួរតែឆាប់ស្លាប់បន្តិចបែបនឹងគឺរត់តែល្អនៅក្នុងថ្ងៃនេះខ្ញុំត្រូវតែសម្លាប់នាងចោលដែលជិមរួចទេដើម្បីរួចជាតិថ្វាយពួកគេលោកពិតជាមានភាពក្លាហានមែនចូលមកជីវិតឲ្យនាងខ្ញុំរងចាំថ្ងៃនេះរងចាំអស់រាប់រយឆ្នាំហើយមានអ្នកមកតវេនហើយខ្ញុំក៏រួចផុតទុកដែរយេសិនខ្ញុំដឹកទីនេះល្អណាស់ខ្ញុំនឹកឃើញលោកវិញហើយមែនល្អណាស់ជាហាត់ណាពិតជាចង់កេងមកផ្លែតមិនបានទេពួកយើងខាតពេលអស់ច្រើនពេកហើយខ្ញុំមានពាក្យជាច្រើនចង់និយាយប្រាប់នេះខ្ញុំគិតថាប្រហែលខ្ញុំទៅឋាននរោរងចាំលោកហើយខ្ញុំទៅឋាននរោខ្ញុំនឹងទៅកំដរនាងនៅឋានរូបនោះលោកនឹងងំពេលនេះលោកជាអ្នកប្រុសលើត្រកូលលើជាប៉ាវមានស្រីស្រីជាច្រើនចូលចិត្តលោកណាស់ខ្ញុំត្រូវការទៅនាងទេយេស៊ីនមួយជីវិតនេះខ្ញុំបានជួបលោកគឺពេញចិត្តណាស់ទៅហើយខ្ញុំមិនពេញចិត្តទេខ្ញុំចង់ចូលស្តីទៅដឹកនាងខ្ញុំចង់មានកូនប្រុសស្រីនឹងគេជាមួយនាងមើលថ្ងៃរះថ្ងៃលិចជាមួយគ្នាដាក់ក្រោមមេជាមួយគ្នាប៉ុន្តែខ្ញុំបាត់បង់សិទ្ធិដែលមានសុភមង្គលទៅហើយយេអេន
សន្យានឹងខ្ញុំមកទីណាក៏មិនទៅដែរនៅក្បែរខ្លួនខ្ញុំខ្ញុំប្រកាន់ជាផ្ដល់សុភមង្គលដែលនឹងចង់បានល្អក្រៃពេលពួកយើងបែកគ្នាលោកនឹងយល់សបិនអាក្រក់ទៀតទេមានយល់សបឃើញនាងបំភ្លេចខ្ញុំមិនអីទេពេលនេះខ្ញុំចង់ចាំវិញហើយទីបំផុតភ្ញាក់ពីសបិននេះហើយពួកយើងនៅបាននៅជាមួយគ្នាទៀតហើយស្រឡាញ់នេះអោបនេះមិនបែកគ្នាជារៀងរហូតពន្លឺព្រះអាទិត្យកក់ក្ដៅពន្លឺព្រះច័ន្ទស្រស់ស្អាតមានតែពួកយើងពីរនាក់មានតែពួកយើងពីរនាក់មន្ត្រីទេមន្ត្រីទេមិនគួរឲ្យខ្លាចជាបែបហ្នឹងទេរវាងពួកនាងគួរតែគ្មានការជឿជាក់គេមិនជឿជាក់នាងគេមិនជឿជាក់ខ្ញុំសម្រាប់នាងទៅសម្រាប់នាងទៅស្រីបីសាយទៅសម្រាប់នាងសម្រាប់ស្រីបីសាយសម្រាប់ស្រីបីសាយទៅសម្រាប់នាងទៅសម្រាប់នាងសម្រាប់នាងជារីដល់ឈាមសរបស់ឈាមឈាមសរបស់ឈាមនាងចេញមកឆាប់សម្រាប់នាងទៅមកឆាប់សម្រាប់ស្រីបីសាយស្រីបីសាយនាងចេញមកនាងចេញមកសម្រាប់នាងទៅសម្រាប់នាងទៅអាយានស្ដាប់ណាតើស្ដាប់ឮសម្លេងនៅខាងក្រៅទេពួកគេប្រកាសជាមកទទួលពួកយើងទៅវិញហើយចាប់ពីថ្ងៃនេះទៅឯងជាព្រះនាងពិតប្រាកដហើយខ្លួនឲ្យឯងពិតជាស្អាតមែនសប្បាយចិត្តទេចាំបន្តិចទៀតពួកយើងត្រឡប់ទៅផ្ទះវិញហើយទៅផ្ទះអាជីនឯងចាំទុកឈាមនៅលើលោកនេះជាវត្ថុដ៏ល្អបំផុត